លក្ខខណ្ឌ2យ៉ាងដែលឲ្យអល់ឡោះទទួលយកអាម៉ាល់អ៊ីបាដាត់របស់យើងដែលយើងខំរាល់ថ្ងៃហ្នឹងទី1អល់អ៊ីខ្លាសវម៉ាអ៊ូមីរូអ៊ីឡាលីយ៉ាប៊ូឌុលឡោះមុខលីស៊ីណាលហ៊ុឌឌីនអល់ឡោះថាពួកអ្នកមិនត្រូវបានយើងប្រើទេឲ្យធ្វើអ៊ីបាដាត់លើកលែងតែដើម្បីឲ្យអ៊ីខ្លាសចំពោះអល់ឡោះអ៊ីបាដាត់សំយ៉ាងបួសគ្រប់យ៉ាងទាំងអស់បើយើងធ្វើចង់ឲ្យគេសរសើរចង់អីឲ្យគេមើលអត់បានអីទេអានលក្ខណៈទី1ត្រូវអ៊ីខ្លាសអ៊ីខ្លាសប្រែមកថាស្មោះសរចំពោះអល់ឡោះធ្វើអីចង់បានឲ្យអល់ឡោះបានឲ្យបានឡើយលក្ខណៈទី2ដែលអល់ឡោះទទួលយកអាម៉ាល់អ៊ីបាដាត់របស់យើងគឺអលមូតាបាការអនុវត្តឲ្យបានត្រឹមត្រូវតាមសុនណះណាប៊ីសុលឡោះអាឡៃវ៉ាសាឡាមនេះជាកត្តាសំខាន់ពីព្រោះណាប៊ីសុលឡោះសាឡាមមានប្រសាសន៍ក្នុងហាឌីសអាអ៊ីសារីវ៉ាយ៉ាអ៊ីនដអ៊ីម៉ាមមូស្លីមណាប៊ីបានមានប្រសាសន៍ថាមិនអាមីឡាអាម៉ាលឡៃសាអាឡៃហ៊ីអមរណាហ្វាហ៊ូវ៉ារ៉ដនោណាហើយដែលធ្វើអាម៉ាល់អ៊ីបាដាត់អ្វីមួយដែលមិនតាមឈរិអត្តរបស់យើងដែលមិនមែនជាអ៊ីបាដាត់ដែលយើងប្រាប់ឲ្យធ្វើទេណាប៊ីថាចឹងហ្វាហ៊ូវ៉ារ៉ដមកកាអាម៉ាល់អ៊ីបាដាត់របស់វាត្រូវបានច្រានចោលអល់ឡោះអត់ឲ្យប៉ះឡើទេដល់ចឹងយើងខំធ្វើហ៎តតតទួនខំសំយ៉ាងបូអ៊ីបាដាត់ផ្សេងផ្សេងដល់ថ្ងៃអាខិរ៉ាត់តតសួររកប៉ះឡើណាលត់ខំធ្វើនៅលើឌុនយ៉ាអ្នកខ្លះធ្វើឡាប៉ក់ថ្ងាសទៅអ្នកខ្លះធ្វើឡើងអស់អាយុខំរហូតដល់ពេលតរទទួលអាម៉ាល់អត់បានដោយអល់ឡោះប្រាប់ក្នុងកូរ៉ានថាវកឌីមណាអ៊ីឡាម៉ាអាមីលូមីនអាម៉ាលិនហ្វាជាអលណាហ៊ូហាបាអមមនសូរ៉ាខ្ញុំអល់ឡោះភាក់ច្រើនដែលពួកគេទៅតម្រង់ជួរគ្នានៅម៉ាសារពេលដែលអល់ឡោះកាត់ក្តីដើម្បីចាំទទួលអាម៉ាល់ថាអ្នកដែលធ្វើល្អទទួលអាម៉ាល់ដៃស្ដាំអ្នកដែលធ្វើអាក្រក់ទទួលអាម៉ាល់ដៃឆ្វេងឬទទួលអាម៉ាល់ពីខាងក្រោយដល់ពេលនោះយើងចិត្តដល់វេនយើងថាអញចាំទទួលអាម៉ាល់អញបានម៉ាត់ដូចយើងចាំទៅទទួលលទ្ធផលប្រឡងអញ្ចឹងណាទទួលចាំលទ្ធផលប្រឡងអញនឹងធ្លាក់ជាប់ធ្លាក់នៅលើឌុនយ៉ាឆ្នាំនឹងអាចឆ្នាំក្រោយធ្វើបានទៀតតែធ្លាក់នៅអាខិរ៉ាត់តតគិតមើលថាអាចរត់មកបានទេឬអត់អាចប្រឡងមកសាអធិបានឬមួយក៏អត់អញ្ចឹងពេលចាំទទួលនេះដល់ពេលដល់វេនខ្លួនឯងដាច់ទៅយកអាម៉ាល់បើកមកម្ជីសិតតែតេទាំងអស់ក្តាសសរទាំងអស់អត់មានអីក្រោយមកម្លែកកាត់ចាប់បោះទៅក្នុងនរកអល់ឡោះស៊ូបហានាហ៊ូវតាអាឡាណាអូប៊ីឡាហ៊មីដានដោយសារអីដោយសារយើងគិតថាបរិមាណដែលយើងខំធ្វើនេះច្រើនក៏ប៉ុន្តែតើយើងធ្វើត្រូវនឹងសុនណះណាប៊ីឬមួយក៏អត់ពីព្រោះណាប៊ីថាមិនអាមីឡាអាម៉ាលឡៃសាអាឡៃហ៊ីអមរូណាហ្វាហ៊ូរ៉ាត់នោះណាហើយដែលធ្វើអាម៉ាល់អ៊ីបាដាត់អ្វីមួយដែលពុំមែនជាអ៊ីបាដាត់តាមអ្វីដែលយើងបានប្រាថ្នាទេអ៊ីបាដាត់វាធ្វើច្រើនយ៉ាងណាក៏ដោយត្រូវបានច្រើនដែរឥឡូវយើងឃើញថាខ្ញុំលិនធ្វើច្រើនហើយយកអល់ឡោះមិនអបានអញ្ចឹងអល់ឡោះថាច្រើនយ៉ាងម៉េចក៏ដោយបើត្រូវបានច្រើនចោលអស់ហ្នឹងបដិសេធចោលអស់ហ្នឹងដោយសារអីដោយសារធ្វើខុសនឹងសុនណះណាប៊ីសុលឡាហ៍អាឡៃវ៉ាសាឡាមអញ្ចឹងថ្ងៃនេះលិនចង់បញ្ញាក់អារម្មណ៍តតទទួលបងប្អូនអស់អំពីការពង្រឹងគោលជំនឿរបស់យើងតើយើងធ្វើបែបណាដើម្បីយើងឲ្យអាម៉ាល់អ៊ីបាដាត់របស់យើងត្រូវនឹងសុនណះណាប៊ីសុលឡាហ៍អាឡៃសាឡាមដល់ពិតប្រាកដហេតុដូច្នេះហើយយើងមោទនភាពណាស់ដែលអល់ឡោះឲ្យអ្នកម៉ាត់យើងមើលអ្នកម៉ាត់ដែលយើងបានរស់នៅសប្ដាហ៍នេះនៅក្រមតំបូលសន្តិភាពទាំងអស់គ្នាមានសុខសប្បាយសេហាត់ណាអ្នកខ្លះមានបានអ្នកខ្លះលំមមសេដ្ឋកិច្ចអត់ឲ្យអ្នកណាស្លាប់ដោយដាច់ពោះទេចឹងគ្រប់គ្រាន់ហើយដើម្បីយើងអាចធ្វើអ៊ីបាដាត់បានហើយអ៊ីបាដាត់ត្រូវនឹងតាមសុនណះណាប៊ីសុលឡាហ៍អាឡៃវ៉ាសាឡាមហើយអ្នកម៉ាត់ដែលធំបំផុតដែលយើងមិនអាចបំភ្លេចបានគឺអ្នកម៉ាត់ដែលយើងថិតនៅលើមាគាដ៏ត្រឹមត្រូវអានេះជាអ្នកម៉ាត់ធំធំទេណាពីព្រោះបើយើងមានបានយើងរស់នៅយើងធូរធាររស់នៅក្រោមនៃបុលសន្តិភាពទាំងអស់គ្នាហើយក៏ប៉ុន្តែយើងថិតនៅលើមាគាអត់ត្រឹមត្រូវ
ដល់បានតែសុបាយនៅលើឌុនយ៉ាហ្នឹងបានតែសន្តិភាពនៅលើឌុនយ៉ាហ្នឹងដល់ថ្ងៃអាខិរ័តត្រូវបានឡាយកាត់បោះទៅជន់អត់ការដដែលសួរថាអានឹងចង់អត់ជាងត្រូវការអ្នកម៉ាត់ដែលយើងគូគិតគូដឹងពិចារណាមួយចំណុចទៀតគឺអ្នកម៉ាត់ដែលថិតនៅលើមាគាដ៏ត្រឹមត្រូវនេះឯងគឺមាគានប៊ីសុលឡាហ៊ូអាឡៃវ៉ាសាឡាមអល់ឡោះស៊ុបហានាហូវ៉តាឡាបានមានបន្ទូលក្នុងអល់កុរអានអូឌូប៊ីឡាហ៊ីមីនអាឆៃតានិររ៉ាជីមវកាហ្សាលិកាចាអលណាគុមអុមមតវ៉សតាលីតាគូនូឈូហាដាអ៊ូអាឡានណាសក្នុងសូរ៉ាអល់បាការ៉ាអល់ឡោះថាពិតណាស់យើងបានបង្កើតពួកអ្នកទាំងអស់គ្នាអ្នកអ៊ីស្លាមជាអ៊ូម៉ាត់ជាក្រុមមនុស្សដែលកាន់និយមកណ្ដាលអុមមតនវ៉សតាជាក្រុមមនុស្សដែលកាន់និយមកណ្ដាលលីតាគូនូឈូហាដាអាឡានណាសហើយយើងផ្ដល់អធិភាពឲ្យអ្នកដែលជាអ៊ូម៉ាត់នប៊ីមូហាម៉ាត់ហ្នឹងណាខ្លាចជាអ្នកធ្វើស័ក្តិសិទ្ធិឲ្យអ៊ូម៉ាត់ផ្សេងផ្សេងដល់ទីទៀតក្នុងថ្ងៃអាខិរ័តសូម្បីតែនប៊ីនូហអាឡៃសាឡាមលើកឡើងបន្តិចកិស្សានប៊ីនូហគាត់ដាក់វ៉ាក្រុមគាត់ឲ្យចូលអ៊ីស្លាមឲ្យជឿតាមគាត់ជឿគោរពអល់ឡោះនិងរ៉ាសូលគោរពអល់ឡោះពិតប្រាកដរយៈពេលប្រមាណតតរយៈពេល950ឆ្នាំអ៊ីននីក្នុងសូរ៉ាណោះអល់ឡោះបានប្រាប់អំពីរឿងនោះអ៊ីននីដាអូទូកោមីឡៃឡាវ៉ាណាហារ៉ាហ្វាលាំយាហ្ស៊ីឌហុំឌូអាអ៊ីអ៊ីឡាហ្វីរ៉ារ៉ាវ៉ាអ៊ីននីគុលឡាម៉ាដាអូទូហុំលីតាហ្វីរ៉ាឡាហុំយ៉ាអាលូអសាបិអហុំហ្វីអាធានីហឹមវ៉ាស្តាឈោធីយ៉ាបហុំវ៉ាអសររូវ៉ាស្តាក់បារូស្តិកបារ៉ាធុំម៉ាអ៊ីននីដាអូទូហុំជីហារ៉ាធុំម៉ាអ៊ីននីអាឡាន់ទូលាហុំវ៉ាអស្រារទូលាហុំអ៊ីស្រារ៉ានឹងសិតតែសាច់រឿងដែលអល់ឡោះនិយាយអំពីជ្រីតារបស់ណាប៊ីនោះដែលគាត់ទៅដាក់វ៉ាស់កោមគាត់អ៊ូម៉ាត់គាត់950ឆ្នាំតែអត់មានអ្នកជុលតាមម្នាក់ឯងសូម្បីតែប្រពន្ធក៏អត់ចាមកូនក៏អត់តាមដែរថ្ងៃមួយអល់ឡោះបញ្ចុះបលឺមកលិចទឹកពេញណាប៊ីនេះប្រាឲ្យណាប៊ីនោះទៅធ្វើសពោមួយដើម្បីឲ្យអ្នកដែលមានជំនឿនឹងណាប៊ីនោះឡើងលើសពោនឹងទៅកុំឲ្យលិចអ្នកដែលអត់ជឿនឹងណាប៊ីនោះទាំងអស់អល់ឡោះឲ្យលិចទាំងអស់សូម្បីតែកូនហើយនឹងប្រពន្ធណាដល់ចុងបញ្ចប់ណាប៊ីនោះទៅតោងដៃឲ្យឡើងសពោមកអត់ឡើងដែរចង់បញ្ជាក់ថាបញ្ចេញការប្រឆាំងជាមួយនឹងណាប៊ីនោះរហូតដល់ទីបញ្ចប់950ឆ្នាំវ៉ាឡាមយ៉ាជីតហុំឌូអាអ៊ីអ៊ីឡាហ្វីរ៉ារ៉ាណាប៊ីនោះថាគ្មានអ្នកណាតាមអ្វីដែលខ្ញុំដាក់វ៉ាស់រត់ទាំងអស់ចឹងដល់ពេលទៅជួបអល់ឡោះនៅថ្ងៃក្រោយអល់ឡោះសួរអ៊ូម៉ាត់ណាប៊ីនោះនេះមិនអ្នកឯងទាំងអស់គ្នាកាហ្វេអត់ជឿណាប៊ីទាំងអស់ចឹងអត់គោរពអល់ឡោះទាំងអស់ចឹងតើអ្នកឯងបានទទួលការអំពាវនាវរបស់ណាប៊ីនោះឬមួយក៏អត់ពេលនោះអ៊ូម៉ាត់ណាប៊ីនោះក៏ហក់ក៏ហក់អត់បានទេពួកខ្ញុំអត់បានដឹងណាប៊ីណាម៉ូទេណាប៊ីនោះថានេះកុំក៏ហក់ណាខ្ញុំបានដាក់វ៉ាស់អ្នកឯង950ឆ្នាំហើយអត់មានទេទៅប្រាប់នៅមុខអល់ឡោះថាអត់មានទេអត់មានណាប៊ីណាម៉ូទេបាទខ្ញុំអត់ដឹងត្រូវអ៊ីបាដិតបែបណាហ្នឹងទៅមូលបកាច់ពេលនោះអល់ឡោះស៊ុបហានាហូវ៉តាឡាសួរណាប៊ីនោះថាតើអ្នកឯងមានស័ក្តិសិទ្ធិទេអោណាប៊ីនោះថាអ្នកឯងដាក់វ៉ាស់950ឆ្នាំមែនហើយទៅប្រាប់គេពិតប្រាកដអត់លាក់បាំងទេអល់ឡោះក៏ដឹងហើយតែគាត់ចង់សាកសួរមិនចឹងកុំច្រឡំថាអូប៉ះជាអល់ឡោះមិនដឹងដែរអីអត់ទេចឹងអល់ឡោះចង់សាកសួរថាមនុស្សក៏ហត់ឬមួយក៏អត់ពេលនោះណាប៊ីនោះថាខ្ញុំមានស័ក្តិសិទ្ធិគឺអ៊ូម៉ាត់ណាប៊ីមូហាម៉ាត់សុលឡាហ៊ូអាឡៃហ្សាឡាមយើងទាំងអស់គ្នាសូម្បីដល់អ៊ូម៉ាត់ណាប៊ីមូហាម៉ាត់ឆ្ងល់ថាយើងអត់បានជួបណាប៊ីនោះលេងមិនទៅធ្វើស័ក្តិសិទ្ធិឲ្យណាប៊ីនោះកើតចឹងឥឡូវថ្ងៃនេះតក់តក់ទួនទួនលឺទេលឺអ្វីដែលលោកបានសូត្រកូរ៉ានហ្នឹងថ្ងៃក្រោយតក់តក់ទួនទួនយក
សំដីនឹងទៅធ្វើសាក់សិឲ្យណាប៊ីនោះអាឡៃសាឡាមថាពិតណាស់ណាប៊ីនោះដាក់វ៉ាក់ក្រុមរបស់គាត់នឹង950ឆ្នាំមែនសូម្បីតែខ្ញុំមិនដាច់ឃើញតែអល់ឡោះបានប្រាប់ក្នុងអល់កុរអានក្នុងសូរ៉ានោះអ៊ីននីដាអូទូកោមីឡៃឡាវ៉ាណាហារ៉ារហូតដល់ចប់សូថានឹងយើងបានធ្វើសាក់សិបានតតបានដោយសារនេះជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាទៅជួយណាប៊ីនោះអាឡៃសាឡាមទៅប្រាប់នៅមុខអល់ឡោះស៊ុបហានាហូវ៉ាតាឡាថាគាត់បានដាក់វ៉ាក់កោមគាត់លើសពី900ឆ្នាំហើយមិនមានអ៊ីម៉ាន់នឹងគាត់ទេលើកលែងតែបន្តិចតែប៉ុណ្ណោះនេះចង់បញ្ជាក់ថាការពង្រឹងគោលចំហនេះឯងគឺសំខាន់ណាស់ជាងអ្នកម៉ាត់ដាក់ធំដែលលើកបានលើកឡើងចង់លើកនៅទីនេះទីមួយគឺអ្នកម៉ាត់ដែលថិតទៅលើនៅលើគោលចំហដ៏រឹងមាំអ៊ុម៉ាត់ណាប៊ីនោះច្រើនពាន់ច្រើនលានអ្នកតែចុងបញ្ចប់ចូលនរកទាំងអស់មូលហេតុអីដោយសារពួកគាត់អត់ថិតទៅលើគោលជំនឿដ៏ត្រឹមត្រូវអ៊ុម៉ាត់ណាប៊ីយើងសល្លោះអាលីវ៉ាសាឡាំទៀតទៀតយើងនឹងដឹងនៅពេលខាងមុខបែកទៅជា73ក្រុមអ៊ុម៉ាត់ណាប៊ីយើងតាំងពីសម័យណាប៊ីរហូតដល់ថ្ងៃកិយាមាត់មិនមែនតិចរយលានតិចពាន់លានតិចកោតលានទេបែករហូតដល់73កោម73ក្រុមហើយទាំងអស់ចូលនរកទាំងអស់លើកលែងតែមួយក្រុមទេអញ្ចឹងពេលណាមួយក្រុមដែលដើរលើផ្លូវត្រូវដែលចូលស៊ូហ្គើនេះលិនជឿជាក់ថាអោងអោងប្រកបណាចង់តែលិនចង់ចូលតែមួយក្រុមហ្នឹងហ៎វិញគ្មានអោងណាតក់ណាម្នាក់ថាអេឲ្យលិនចូលក្នុង72ហ្នឹងមកអត់ទេគ្មានពីណាចង់ទេនៅលើទុនយ៉ានេះគាត់ថាលាក់ងឹកភ្លើងរត់ស្រែកចង់ងាប់ហ្នឹងហេមណក់អនុណរកវាយរាល់ថ្ងៃហ្នឹងសូរ៉ាចង់អីអត់ទេចង់ចិត្តអត់ចង់72ចង់ចូលអា1តាមួយហ្នឹងមួយណាយើងត្រូវយកខ្លួនយើងទៅវាស់ហ្នឹងក្រុមមួយហ្នឹងតាយើងដូចនឹងមួយហ្នឹងអត់អានេះហើយដែលគេចង់ពង្រឹងគោលចំហរបស់យើងកុំឲ្យថាងតាមក្រុមនេះតាមប៉នេះតាមពួកនេះតាមទួននេះតាមអត់មានតាមពីណាទេទីទៀតលិននឹងនិយាយអំពីហុគមនឹងតាយើងត្រូវតាមអ្នកនេះឧឡាម៉ានេះតកសេះនេះមេនេះម៉ូឡាណានេះតាមអត់ហុគមវាមានត្រូវតាមនេះណាអ្នកដែលយើងត្រូវតាមគឺកូរ៉ាននិងស៊ុនណាអ្វីដែលអល់ឡោះដាក់មកតែប៉ុណ្ណោះនោះហើយបានការពារខ្លួនយើងឲ្យចូលស៊ូហ្គើពុំមែនអ្នកណាម្នាក់ទួននៅទីមុខនឹងក៏ដោយទួនអ្នកណាក៏ដោយថ្ងៃអាខិរ៉ាត់អត់មានមកអូទួនអើយជួយលិនផងលិនខំតាមទួនឯងណាទួននឹងអត់ស្គាល់យើងទេលិនយកមកខ្លួននឹងអត់ចង់រួចទៅជួយទៅឯងមិនកើតថាពាក់នឹងទាំងអស់សូម្បីសៃតនតតសៃតនដែលបោកយើងរាល់ថ្ងៃសៃតនតតដឹងតែដបងឡើយគឺគាត់នឹងមិនមែនជាអ្នកអាក្រក់ទេក៏ប៉ុន្តែដោយសារចំណែនឈ្នាននេះជាមួយនឹងណាប៊ីអាដាមដោយចំណែនឈ្នាននេះទៅអល់ឡោះលើកតម្កើងណាប៊ីអាដាមទៅក្តៅបដោយខ្ញុំត្រូវបានអល់ឡោះបង្កើតមកពីពន្លឺអាដាមអល់ឡោះបង្កើតមកពីដីភក់សោះមូលហេតុអីយកដីភក់មកលើខ្ញុំហេចឹងប្រឆាំងដល់ប្រឆាំងអល់ឡោះថាឲ្យចង់ប្រឆាំងហេសៃតនណាខ្ញុំប្រឆាំងហើយឲ្យខ្ញុំមានមហិទ្ធិឫទ្ធិបាំងបាត់ខ្លួនធ្វើអីមកខ្ញុំសុខចិត្តចូលអត់កើនេះសៃតនអ្នកស្ម័គ្រចិត្តតាហេតែចង់បញ្ចប់សៃតនហ្នឹងប្រឆាំងឲ្យអល់ឡោះទៀតទេនៅថ្ងៃអាខិរ៉ាអរេថ្ងៃអាខិរ៉ាអ្នកដែលតាមចាញ់បោកសៃតនទៅសុំសៃតនអើយជួយខ្ញុំផងព្រោះសៃតនឯងបោកខ្ញុំឲ្យធ្វើអំពើអាក្រក់ណាជួយខ្ញុំផងសៃតនថាហើយទៅរកខ្លួនឯងឲ្យរួចខ្លួនអញមិនទៅរួចខ្លួនអញជួយឲ្យធ្វើមិនកើតចឹងដូចគ្នាដែរទួនក៏ដោយមេក៏ដោយម៉ៅឡាណាក៏ដោយអាណាអ្នកណាក៏ដោយគឺដូចគ្នាថ្ងៃអាខិរ៉ាគឺបែបហ្នឹងអ្នកដែលជួយយើងបានគឺណាប៊ីសល្លោះអាឡៃសាឡាមដែលយើងត្រូវមោទនភាពយកខ្លួនយើងដាក់គឺណាប៊ីសល្លោះអាឡៃសាឡាមបើសិនជាយើងដើរតាមសុនណាណាប៊ីយើងមានសិទ្ធិពោលថាណាប៊ីអើយជួយលិនផងណាប៊ីនឹងជួយដោយសារណាប៊ីអ្នកដែលមានសាហ្វាអាត់អ្នកដែលមានអំណាចអន្តរាគមនៅមុខអល់ឡោះមុនគេបង្អស់ក្នុងថ្ងៃអាខិរ៉ាទៅជួយខ្ញុំរបស់គាត់អ្នកណាហើយដែលជាអ៊ុម៉ាត់ណាប៊ីមូហាំម៉ាត់
ណាប៊ីប្រាប់ឲ្យម្លែកកាត់ដកចេញពីណាត់កាសុបបែរទៅជួណាត់កាឲ្យក៏ដោយនេះណាប៊ីតែម្នាក់គត់គ្មានពីណាមានសិទ្ធធ្វើដូច្នេះបានឡើយចឹងសួរថាដល់ពេលបែបហ្នឹងយើងយកខ្លួនយើងទៅដាក់កូនជំហរមួយណាកូនជំហរជំនឿរបស់យើងតាមណាប៊ីឬតាមអ្នកណាកន្លែងនេះដែលយើងត្រូវពិចារណាទាំងអស់គ្នាតតមិនបងប្អូនទាំងអស់ជាការពិតណាស់ណាប៊ីសុលឡាហ៍អាឡៃស្លាមបានមានប្រសាសន៍នៅក្នុងហាឌីសមួយទៀតណាប៊ីថាអាខិរ zaman ទៅនឹងមានក្រុមនឹងមានក្រុមដែលដឹកនាំមនុស្សទៅកាន់ទ្វារនរកណាឌូអាតុនអាឡាអប៊ូអាប៊ីជាហានណាំមានអាជាបាហាមានអាជាបោហមអ៊ីឡៃហាកោហ្សាហ្វូហ៊ូហ្វីហាណាប៊ីថាអាខិរ zaman នឹងមានក្រុមមួយដែលអូសទាញមនុស្សទៅកាន់ទ្វារនរកទ្វារនរកាអ្នកណាឲ្យតាមអ្នកនឹងនឹងឲ្យនឹងចូលទៅក្នុងនរកាដូចគ្នាហេពេលនោះណាប៊ីសលគេសាហបសួរណាប៊ីយ៉ារ៉ាស៊ូលឡោះខ្ញុំខ្លាចណាស់សាហបខ្លាចលឺចឹងសូមប្រាប់ខ្ញុំផងក្រុមណាដែលអស់មនុស្សទៅកាត់ទ្វារនរកហ្នឹងពេលនោះណាប៊ីសលឡោះអាឡៃហ៊ីសឡាមបានមានប្រសាសន៍ថាពួកគេនិយាយដូចយើងនិយាយចឹងណានិយាយដូចអ្វីដែលយើងនិយាយធ្វើដូចអ្វីដែលយើងធ្វើក៏ប៉ុន្តែហាគេកាត់ការធ្វើរបស់ពួកគេអត់តាមសុនណះណាប៊ីសុលឡាហ៍អាឡៃស្លាមនោះឡើយនោះហើយគឺជាការជាក្រុមដែលអូសទាញមនុស្សទៅកាន់ឋាននរកទៅកាន់ទ្វារនរកដែលណាប៊ីសុលឡាហ៍ស្លាមបានលើកឡើងចុះដល់ពេលហ្នឹងពេលដែលយើងជួបហេតុការណ៍បែបហ្នឹងសោះអាបាត់សួរណាប៊ីថាតើពួកខ្ញុំត្រូវធ្វើយ៉ាងម៉េចណាប៊ីថាហ្វលហ្សាំឬតលហ្សាមូជាម៉ាអាទីលមូស្លីមីនចូលអ្នកឯងកាន់ខ្ជាប់ទៅលើក្រុមយ៉ាម៉ាមូស្លីមីនយមអាមូស្លីមីននេះគឺចង់បញ្ជាក់ថាក្រុមដែលឋិតថេរនៅលើមាគាណាប៊ីដ៏ពិតប្រាកដយ៉ាសូមបីចំនួនតិចក្រោយអញ្ចឹងកុំយល់ច្រឡំទួនខ្លះគាត់បកប្រែថាយមអាតុលមូស្លីមីនចូលពេលដែលមានហេតុការណ៍បែបហ្នឹងចូលឯងទៅរួបរួមជាមួយនឹងក្រុមអ្នកអ៊ីស្លាមណាប៊ីប្រាប់អញ្ចឹងទួនខ្លះគាត់បកប្រែថាក្រុមអ្នកអ៊ីស្លាមគឺក្រុមភ័ក្រច្រើនក្នុងភូមិឯងឧទាហរណ៍ភូមិមួយហ្នឹងណាមនុស្សភាគច្រើនយល់ឃើញមែនតែជក់ឯងទៅតាមភាគច្រើនទៅហ្នឹងហើយគឺចូលក្នុងអាទេសហ្នឹងតាពុតការបកប្រែនេះខុសស្រឡះយាម៉ាអាតុលមូស្លីមីនដែលណាប៊ីចង់និយាយនេះគឺអ្នកដដាតាមសុនណះណាប៊ីសុលឡាហ៍អាឡៃហ៊ីសឡាមពីព្រោះយល់តាមហាឌីសមួយទៀតនៅក្នុងហាឌីសអត្រីមីឌីណាប៊ីបានមានប្រសាសន៍ថាសតាហ្វតារីកូអុមម៉ាទីអាឡាសាឡាសិនវ៉ា70ហ្វីរកាគុលលុហុមហ្វីណារអ៊ីឡាមីលតានវ៉ាហីដាគីលាម៉ាន់ហុមយ៉ារ៉ាស៊ូលឡោះកាលالجماعه وفي روايه قال ما انا عليه اليوم واصحابي حديث នេះ نبي ថា اخر زمان امه របស់យើងនឹងបែកទៅជា73ក្រុម امه نصارى 71 اليهود 71 نصارى 72 امه نبي محمد បែកទៅជា73ក្រុម72នាំមនុស្សទៅលើផ្លូវខុសនាំមនុស្សទៅកាន់ឋាននរកពីព្រោះអង្គអោកដឹងហើយអាការពិតនេះអត់មានអាចមាន2មាន3ទេដូចយើងនិយាយថាពាក់ចិត្តស្មោះហ្នឹងចិត្តស្មោះមាន2អង្គអោកអត់មានទេបើពាក់ចិត្តស្មោះមាន1មិនអញ្ចឹងអញ្ចឹងក្រុមពិតក៏យ៉ាងនេះក្រុមពិតអត់ដែរមានច្រើនទេអានោះក្រុមនេះផងក៏ពិតដែរអានេះក៏ពិតដែរនេះក៏ពិតដែរអត់មានអ៊ីស្លាមអ៊ីស្លាមគឺពិតគឺពិតដែរមានតែ1ទេអញ្ចឹងណាប៊ីថា73ហ្នឹង72នាំមនុស្សទៅកាន់ផ្លូវនរករីឯមកក្រុមពុតដែលឋិតនៅលើផ្លូវត្រូវពេលនោះសាបាត់សួរថាយ៉ារ៉ាស៊ូលឡោះមួយក្រុមដែលឋិតនៅលើផ្លូវត្រូវនឹងជានរណា
េលនោះណាប៊ីសល្លាមថាអលជាម៉ាអះកលអលជាម៉ាអះជាផ្លូវដែលរួបរួមគ្នាហើយក្នុងរីវ៉ាយ៉ាត់មួយទៀតណាប៊ីតាម៉ាអានាអឡៃហ៊ីលយូមវ៉អស្ហាប៊ីក្រុមដែលដើរនៅលើផ្លូវដែលខ្ញុំកំពុងតែដើរសពថ្ងៃហើយនឹងសាហាបាត់សាហាបាត់ខ្ញុំនឹងដើរបន្តទៅទៀតនេះជាក្រុមដែលត្រឹមត្រូវហើយដូច្នេះយោងទៅតាមហាឌីសនេះការបកស្រាយពេលណាមានអ្នកបំពាវនាវទៅរកផ្លូវអ្នកនេះថាអញផ្លូវត្រូវអ្នកនេះថាអញផ្លូវត្រូវយើងឃើញស្រាប់ហើយសម័យនេះអ្នកនេះថាថិតនៅលើផ្លូវត្រូវអ្នកនេះថិតនៅលើសុនណាពេលណាចលាចលចឹងសាហាបាត់សួរណាប៊ីថាចុះខ្ញុំត្រូវធ្វើដូចម្តេចខ្ញុំជាអ្នកល្ងងនេះត្រូវធ្វើដូចម្តេចអោកអោកបើមាននៅសម័យណាប៊ីក៏សួរចឹងដែរមិនចឹងលិនពលអោកអោកខ្លះឲ្យគាត់ធ្លាប់ប្រាប់ថាដូចត្រីពលទឹកប្រៃចឹងទួនអ្នកនេះថាក្រុមនេះត្រូវអ្នកនេះខ្លាចក្រុមនោះត្រូវឥឡូវប្រាប់មកថាផ្លូវយ៉ាងម៉េចដែលលិនអាចបញ្ជូនខ្លួនលិនឲ្យថិតនៅលើផ្លូវត្រូវចូលក្នុងមួយក្រុមដែលដើរទៅផ្លូវ Sugar ចឹងពេលនោះណាប៊ីសល្លឡោះអាឡៃសឡាមថាក្រុមណាដែលដើរតាមអ្វីដែលខ្ញុំធ្វើហើយសាហាបាត់សាហាបាត់របស់ខ្ញុំបានធ្វើនេះជាចម្លើយរបស់ណាប៊ីសល្លឡោះអាឡៃសឡាមនឹងហើយគេឲ្យឈ្មោះថាអលជាម៉ាអះក្រុមគឺបែបហ្នឹងមិនមែនក្រុមឲ្យតែផ្ដុំគ្នាជាក្រុមភ័ក្រច្រើនសម្លេងភ័ក្រច្រើនឈ្នះត្រឹមត្រូវអានោះគឺត្រឹមត្រូវទេយើងមើលឡើងសួរតតនៅសម័យណាប៊ីណាប៊ីភ័ក្រច្រើនឬក៏មូស្រីគីនភ័ក្រច្រើនអប៊ូយ៉ាហ៉ាឡាប៊ូលហាប់ច្រើនជាងឬណាប៊ីច្រើនជាងទី1ទី2ក្នុងកូរ៉ានអល់ឡោះថាម៉េចសុលឡាតុមមីនលអវ៉ាលីនវ៉ាកាលីលុមមីនលអាខីរីនសូរ៉ាអ៊ុលវ៉ាកិអាអ្នកដែលល្អនោះឯងគឺច្រើននៅសម័យណាប៊ីហើយចង់បញ្ចប់អាខីសាម៉ាន់តិចណាឃើញក្នុងអាយ៉ាតមួយទៀតអល់ឡោះថាម៉េចវ៉ាឡាទុតិអក្សរម៉ាំហ្វីលអរដយូឌីលូកអានសាប៊ីលឡាចូលអ្នកកុំតាមមតិភ័ក្រច្រើនអីពីព្រោះមតិភ័ក្រច្រើននឹងហើយដែលនាំឲ្យពួកអ្នកវង្វេងចេញពីផ្លូវអល់ឡោះចឹងច្រើនទៀតអាយ៉ាតផងហាឌីសផងដែលអល់ឡោះបញ្ជាក់ថាភ័ក្រច្រើនឯងមិនដាល់ត្រឹមត្រូវទេហើយអោកអោកកុំច្រឡំថាងាប់ហ្នឹងអ៊ីស្លាមមកភូឧទាហរណ៍ថាអ៊ីស្លាមមកខេតគេធ្វើអញ្ចេះទាំងអស់អត់តាមប្រមាណអ្នកហ្នឹងហេថាខ្លួនត្រឹមត្រូវតតថាបែបហ្នឹងត្រឹមត្រូវភាពត្រឹមត្រូវរបស់អ៊ីស្លាមឯងផិតនៅលើការពិតដើរតាមសុណនៈណាប៊ីសល្លឡោះអាឡៃសឡាមហើយតិចកាលណាត្រូវកាលហ្នឹងពីព្រោះក្នុងកូរ៉ានច្រើនណាស់ដែលចង់រំលឹកអំពីការតិចហ្នឹងឯងគឺត្រឹមត្រូវដូចទូនអំលីបានរំលឹកយើងហាឌីសដំបូងបាដាអ៊ីស្លាមហ្គរីបានហ្វាសាយអ៊ូឌូហ្គរីបានហ្វាតូបាលីលហ្គូរ៉ាបាឃើញទេអ៊ីស្លាមចាប់ដើមនឹងតិចចង់បញ្ចប់អាខីសាម៉ានក៏តិចដែរនេះណាប៊ីថាអត់តល់យើងចឹងយើងអត់ត្រូវការភាកច្រើនទេអត់ត្រូវការអូគេធ្វើចេះទាំងអស់ម៉ែធ្វើដូចគេអត់ត្រូវការភាកច្រើនទេអ្វីដែលយើងត្រូវការគឺដើរតាមកូរ៉ាននិងស៊ុនណាហ៍ពិតប្រកបសង្ឃឹមថាអល់ឡោះនឹងឲ្យយើងចូលទៅក្នុងមួយក្រុមដែលត្រឹមត្រូវនាំយើងទៅកាន់ជូរ្គើអល់ឡោះស៊ូបហានហូតាឡានេះអ្វីដែលយើងត្រូវការចំណុចមួយទៀតការបង្រឹងគោលចំហររបស់យើងអញ្ចឹងយើងបានដឹងហើយហាឌីសពាក់ព័ន្ធទៅនឹងហាឌីសបែកទៅជា73ក្រុម72ដើរផ្លូវខុសមួយក្រុមដើរផ្លូវត្រូវហេម្នាក់ម្នាក់នាំគ្នាចង់បានទៅអាមួយក្រុមហ្នឹងទាំងអស់ក៏ប៉ុន្តែការចង់បានមួយក្រុមហ្នឹងខីឡាស់គ្នាដើម្បីទៅកាន់ដោយទូនមូហាម៉ាត់វិក្មិនមុនបាននិយាយការខីឡាស់នៅក្នុងមាធាបហ្វីកីខីឡាស់នៅក្នុងរឿងហ្វីកោះអត់បញ្ហាទេអាចកែប្រែបានមាធាបឆាហ្វអ៊ីសំយ៉ាងគុណុតណាអ៊ីម៉ាំផ្សេងដូចអ៊ីម៉ាំហានាហ្វីគុណុតបិដអះអត់អាចគុណុតបានទេណាហើយមាធាបនេះសំយ៉ាងចេះហ្វាទីហាសូតលឺមាធាបឆាហ្វអ៊ីអ
គេសូត Bismillah ឬ Fatiha សូតលឺមិនសាប់សេកអត់ត្រូវសូតលឺទេ Khilaf ឬ Fiqh អាចនិយាយគ្នាបានដោយសារអីដោយសារការ Fiqh ប្រែមកថាការយល់របស់ Ulama ព្រោះការយល់របស់ពួកគាត់ក៏ខុសគ្នាដែរមានកំណត់មិនមែនរាល់រាល់ទាំងអស់ហុកគុំទាំងអស់ Imam Shafi'i ត្រូវតែដឹងទាំងអស់មិនមែនរាល់ហុកគុំទាំងអស់ Imam Hanbali ត្រូវតែដឹងទាំងអស់មិនមែនទេរឿងខ្លះ Imam Shafi'i ដឹងរឿងហ្នឹងអ៊ីម៉ាមម៉ាលីគីអត់ដឹងពោរឿងហ្នឹងហើយច្រើនទៀតពាក់ព័ន្ធទៅនឹងកូនសិស្សដូចអ៊ីម៉ាមណាវីរ៉ាហ៊ីមូហុលឡោះជាអ្នកគ្រូធំក្នុងម៉ាសាប់ឆាប់អ៊ីដែលគាត់ថាពេលខ្លះអ៊ីម៉ាមឆាប់អ៊ីយល់ដល់ពេលគាត់ស្លាប់បាត់ទៅមានដាលលមកថាអូអ៊ីម៉ាមឆាប់អ៊ីយល់នឹងអត់ត្រឹមត្រូវទេហេអញ្ចឹងចង់មកតែបញ្ជាក់ថាពួកគាត់ក៏ជាមនុស្សដែរការពេលណាជាមនុស្សការយល់ឯងមានកម្រិតអ្នកខ្លះយល់កម្រិតនេះអ្នកខ្លះមិនយល់ឃើញកន្លែងនេះអ្នកខ្លះក៏រកឃើញហាត់នេះនេះអ្នកខ្លះរកមិនឃើញហាត់នេះនេះវាតែតែមានតាហ្វោតែបែបហ្នឹងក៏ប៉ុន្តែពាក់ព័ន្ធទៅនឹងគោលជំនឿអាកីដាអាកីដាអត់អាចបានទេហើយអាកីដាក្នុងអ៊ីស្លាមអត់មាន4មាសហាប់ដែរ4មាសហាប់តែរឿងហ្វេកោះទេតែរឿងសំយ៉ាងរឿងសកាត់រឿងបួសទេរីឯក្នុងអាកីដាអតិកតគោលជំនឿអត់មាន4មាសហាប់ក្នុងអ៊ីស្លាមទេមានតែ73មាសហាប់73មាសហាប់នឹង72ដើរផ្លូវខុសទាំងអស់ហើយមួយមាសហាប់ទេដែលការផ្លូវត្រូវតាមសុណនះណាប៊ីសុលឡោះវ៉ាអាឡៃហ្វសាឡាមហើយដូច្នេះយើងត្រូវថ្លឹងខ្លួនយើងថាតើយើងតោងខ្លួនយើងបែបណាទៅឲ្យកាន់តាមមាសហាប់មួយហ្នឹងឃើញទេហើយមាសហាប់មួយហ្នឹងដែលលើកបានលើកឡើងមិញហ្នឹងគឺណាប៊ីសុលស្លាប់បានប្រាប់ក្នុងហាឌីសហើយថាម៉ាអានាអាឡៃហ៊ីលយូវ៉អសហាប៊ីអ្នកណាឲ្យដែលដើរតាមអ្វីដែលខ្ញុំកំពុងតែដើរសពថ្ងៃហើយនឹងសហបត្តិសហបត្តិរបស់ខ្ញុំនឹងដើរវាអញ្ចឹងអ្នកនឹងគេដើរលើផ្លូវត្រូវមែនអ្នកដើរលើផ្លូវត្រូវតាមមេដឹកនាំតាមទួនតាមអាមីរណាតាមម៉ូឡាណាតាមឈេតាមអ៊ូស្តាអត់មានទេព្រោះអ្នកទាំងនឹងសុទ្ធតែជាមនុស្សទាំងអស់ពេលណាមនុស្សមានការគិតខុសគិតត្រូវទាំងអស់អញ្ចឹងតតត្រូវពិចារណាកន្លែងហ្នឹងពិចារណាកន្លែងហ្នឹងថាអ្នកដើរដែលតនីយើងស្លាមាត់ពិតប្រកបពីព្រលឹងនរកាអល់ឡោះមានតែមួយទេគឺអល់ឡោះនិងរ៉ាសូលហើយផ្សេងពីហ្នឹងអត់មានទេអញ្ចឹងតតមកស្ដាប់ទាំងអស់គ្នានៅទស្សនៈរបស់អ៊ីម៉ាមទាំង4ពាក់ព័ន្ធទៅនឹងតើយើងគួរពង្រឹងគោលជំនឿយើងបែបណាតាមអ៊ីម៉ាមតាមមេឬក៏តាមអ្នកណាអ៊ីម៉ាមដំបូងដែលមានដែលបាននិយាយរឿងហ្នឹងអ៊ីម៉ាមអាប៊ូហានីហ្វាអ៊ីម៉ាមហានាហ្វីយើងដឹងមាសហាប់ទី1ក្នុងអ៊ីស្លាមយើងឈ្មោះគាត់ណូអ៊ម៉ានអ៊ីប៊្នូសាបិតអញ្ចឹងអ៊ីម៉ាមអាប៊ូហានីហ្វាគាត់បានមានប្រសាសន៍ថាឡាយ៉ាហិលលូលីម៉ាន់យូហ្វទីមីនគូទូប៊ីអាយយូហ្វទីអាយយូហ្វទីហត្តាយ៉ាឡាំមីនអៃណាកុលទូគាត់ថាមិនអាចទេសម្រាប់អ្នកដែលអ្នកអ៊ីស្លាមទាំងអស់ដែលតាមខ្ញុំហើយដែលងប់ងល់ជាមួយនឹងអ្វីដែលខ្ញុំបានសរសេរក្នុងគីតាបដោយអត់ដឹងថាខ្ញុំយកពីណាមកនោះទេបានន័យថាมันអាចឲ្យអ្នកណាម្នាក់តាមខ្ញុំនឹងងប់ងល់ហើយដោយមើលមិនដោយមើលរំលងប្រសាសន៍របស់ណាប៊ីឡើយនឹងនៃរបស់អ៊ីម៉ាមអាប៊ូហានីហ្វាបានន័យថាមុននឹងតាមខ្ញុំឮអ្វីដែលខ្ញុំថាក៏លេចទៅមើលប្រសាសន៍របស់ណាប៊ីសិនព្រោះដូចលិតបានលើកឡើងមិញចឹងអ៊ីម៉ាមទាំង4គ្មានពីណាម្នាក់ទៅរាប់រងថាអ៊ីម៉ាមទាំង4ហ្នឹងត្រូវទាំងអស់ទេអ្នកណាម្នាក់ទៅហ៊ានរាប់រងថាអ៊ីម៉ាមទាំង4ហ្នឹងគ្រប់ហុកគុំត្រូវទាំងអស់គ្រប់ហុកគុំចេះទាំងអស់
តតចាំបានថ្ងៃមួយអ៊ីម៉ាំ Syafi'i rahimahullah ទៅជួបអ៊ីម៉ាំ Ahmad bin Hanbal Hanbali នៅទីក្រុង Baghdad ដើម្បីទៅសួរមួយ hadith ដោយគាត់អត់យល់ហើយអ៊ីម៉ាំ Syafi'i ជាកូនសិស្សរបស់អ៊ីម៉ាំ Maliki ផ្ទាល់ក៏ប៉ុន្តែ masalah hukum នៅក្នុង mazhab គាត់ទាំងពីរនេះខុសគ្នាសឹងតែពាក់កណ្ដាលចុះបើយើងថាអ៊ីម៉ាំសាំអ៊ីកូនសេះអ៊ីម៉ាំម៉ាលីគីសាំមិនរៀនពីគ្រូរាល់ថ្ងៃហើយមិនយកទៅធ្វើខុសយើងឆ្ងល់កន្លែងហ្នឹងឯងអ៊ីម៉ាំសាំអ៊ីគាត់ចង់បញ្ជាក់ថាអ្វីដែលខ្ញុំរៀនពីអ៊ីម៉ាំម៉ាលីគីរៀនក៏មិនតែដល់ខ្ញុំស្រាវជ្រាវទៅឃើញសម្ដីរបស់អ៊ីម៉ាំម៉ាលីគីខុសអ្វីដែលមាននៅក្នុងហាឌីសណាប៊ីជាងគាត់ស្រាវជ្រាវឃើញផ្សេងជាងមកក្នុងម៉ាថាប់សាំអ៊ីនឹងម៉ាថាប់ម៉ាលីគីពាក់កដាដូចគ្នាពាក់កដាខុសគ្នាហើយយើងឆ្ងល់ថាពីរនេះសិស្សហើយនឹងគ្រូនឹងតែម្ដងអ៊ីម៉ាំសាប់អ៊ីជាកូនសិស្សរបស់អ៊ីម៉ាំម៉ាលីគីបើគិតដូចយើងវិញថាអ៊ីម៉ាំសាប់អ៊ីកូនសិស្សម៉ាលីគីសាំមិនទៅខុសជាមួយនឹងគ្រូបើយើងតាមគ្រូតែចង់បញ្ជាក់ដល់ហុកអ៊ីស្លាមអត់កលេសទៅមើលគ្រូទេកលេសទៅមើលត្រឹមត្រូវពីអល់ឡោះនឹងរ៉ាសូលហើយម៉ាសអាឡាច្រើនបើលិនចង់លើកឡើងច្រើនម៉ាសអាឡាណាណាម៉ាសអាឡាគូណូតស៊ូបូដែលអ៊ីម៉ាំសាប់អ៊ីគាត់យល់ឃើញថាស៊ុនណាតអ៊ីម៉ាំហានាហ្វីគូណូតស៊ូបូបិដអាធ្វើចូលដកកើមកហោខ្លាំងឯឡោះហ្នឹងអ៊ីម៉ាំសាប់អ៊ីឃើញត្រឹមតែស៊ូណាត់ទេស៊ូណាត់បានន័យថាធ្វើក៏បានមិនធ្វើក៏បានតែបើធ្វើបានប៉ះឡាមិនចឹងតែអ៊ីម៉ាំហានាហ្វីគូរ៉ូស៊ូបូបិដអាមកធ្វើជឺតោណាធ្វើគូរ៉ូស៊ូបូចូលដកកើមកស៊ូតាហានាហ្វីអលឹមចាក់សាប់អ៊ីអីហ៎អាហ្នឹងបើយើងគិតបែបហ្នឹងចង់បញ្ជាក់ថាការឃើញរបស់គាត់ការយល់ឃើញរបស់គាត់ដោយសារគាត់ស្រាវជ្រាវហ្នឹងទេក៏ប៉ុន្តែមិនមែនថិតនៅលើថាការថារបស់គាត់ត្រឹមត្រូវទេអញ្ចឹងអ្វីដែលយើងជាអ្នកចំនួនក្រោយនេះយើងត្រូវថ្លឹងថ្លែងថាទស្សនៈមួយណាដែលមានអំណះអំណាងមានភ័ស្តុតាងរឹងមាំជាងអញ្ចឹងហើយបានសម័យក្រោយនេះវាមានអ៊ីម៉ាំប៊ូខារីអ៊ីម៉ាំមូស្លីមណាសាអ៊ីអ្នកដែលនាំហាឌីសអញ្ចឹងសម័យពួកគាត់ទាំង4អត់ទាន់កើតទេឧឡាម៉ាកំពូលដែលសិក្សាអំពីហាឌីសនឹងអត់ទាន់កើតទេអ៊ីម៉ាំប៊ូខារីមូស្លីមណាសាអ៊ីអាប៊ូដាវអត់ទាន់កើតទេចឹងដកអត់តនការទៅអត់តនអាចស្រាវជ្រាវថាហាឌីសដែលអ៊ីម៉ាំសាំអ៊ីថារឿងគូណុតស៊ូបូហ្នឹងកម្រិតណាទេតាមពិតហាឌីសហ្នឹងហាឌីសដូអេសហាឌីសដែលអ៊ីម៉ាំសាំអ៊ីថានាំមកដល់អានាសកូនម៉ាលិកពេលដែលនប៊ីសុលឡាមតែងតែសូត្រគូណុតស៊ូបូរហូតដល់ស្លាប់លែងហាឌីសហ្នឹងអ៊ីម៉ាំសាំអ៊ីគាត់យល់ឃើញសោះឯងក៏ប៉ុន្តែដល់ពេលគាត់ស្លាប់បាត់ទៅអ៊ីម៉ាំអាហ្មាត់ដែលជាអ្នកជំនន់ជាមួយនឹងគាត់ដែរតែរស់ក្រោយពីគាត់គាត់ស្រាវជ្រាវមកឃើញហាឌីសហ្នឹងហាឌីសដូអេសអ៊ីម៉ាំប៊ូខារីក៏ថាហាឌីសដូអេសដល់អញ្ចឹងមស្ហាប់ដាត្រឹមត្រូវគឺអត់គូណូតស៊ូបូទេឧទាហរណ៍អញ្ចឹងដល់យើងហេអត់ទេអញសាមអ៊ីមិនដាច់សាមអ៊ីជូនណរកាយវិញយើងយកអាកំហឹងបែបហ្នឹងមកគ្របលើខ្លួនយើងសាមអ៊ីគាត់មានជូនណរកាណាគាត់ហើយក៏គាត់អត់បានថាអូតើឯងតាមលិនមកលិនខុសក៏ខុសនោះលិនចូលរួនក្តាមក៏តើឯងចូលមិនបានថាអញ្ចឹងណាអាយើងតាដែលថាសាមអ៊ីអញថាអីអញត្រូវតែធ្វើមិនដាច់សាមអ៊ីជូនណរកាយើងថាខ្លួនឯងយើងហ្នឹងសាមអ៊ីអត់ដែលបានថាបែបហ្នឹងទេទីទៀតលិនលើកឡើងសម្ដីរបស់អ៊ីម៉ាំសាមអ៊ីគាត់ថាបែបណាអាប៊ូហានីហ្វាយើងបានស្ដាប់ឲ្យមិញហ្នឹងទី2សម្ដីអ៊ីម៉ាំម៉ាលិកអ៊ីម៉ាំទី2មិនសាប់ទី2គាត់បានថាម៉េចកលម៉ាលិករ៉ហីមហ៊ុលឡោះអ៊ីនណាម៉ាអានាបាសារុនអុខទីអ៊ូវ៉ាអ៊ូស៊ីបហ្វាន់ហ្ស៊ូរូហ្វីរ៉ៃហ្វាគុលម៉ាវ៉ាហ្វាកលគីតាបវ៉ាស៊ុនណាហ្វាឃូឌូវ៉ាម៉ាលាំយូវ៉ាហ្វិកអលគីតាបវ៉ាស៊ុនណាហ្វាត្រូគូនេះភាសារបស់អ៊ីម៉ាំម៉ាលិកអ៊ីម៉ាំម៉ាលិកថាពិតណាស់ខ្ញុំជាមនុស្សអ៊ីនណាម៉ាអានាបាសារខ្ញុំជាមនុស្ស
ពាក្យថាមនុស្សមូលហេតុអីបានគាត់ចង់ប្រាប់មុននឹងនិយាយអីគាត់ប្រាប់គាត់ថាគាត់ជាមនុស្សសិនគោបំណងកុំឲ្យអោងអោងច្រឡំថាអីម៉ាតិអ៊ីម៉ាមម៉ាលីគីដូចណាប៊ីដែរហ៎ថាជាខុសហ៎កុំច្រឡំបែបហ្នឹងអ៊ីម៉ាមម៉ាលីគីថាលឹងជាមនុស្សដូចតឯងចឹងអ៊ូខទីអ៊ូវ៉ាអ៊ូស៊ីនេះប្រសាសន៍របស់គាត់មានត្រូវមានខុសមានត្រូវគាត់ប្រាប់ពាក្យខុសមុនខ្ញុំជាមនុស្សមានខុសមានត្រូវគាត់ហែនប្រាប់ពាក្យត្រូវមុនទៀតគាត់ប្រាប់ពាក្យខុសមុនមានខុសមានត្រូវឃើញទេអវ័យចូលអ្នកឯងមើលចុះនៅលើសម្ដីរបស់ខ្ញុំក្នុងគីតារបស់ខ្ញុំក្នុងមាសរបស់ខ្ញុំអវ័យណាដែលដូចគុរអានសុណាយកទៅអវ័យណាដែលខុសជាមួយនឹងគុរអានសុណាបោះបង់ចោលទៅម្ចាស់គេថាអញ្ចឹងហើយដល់ថ្ងៃអាគិរ័តយើងទៅថាអើយអ៊ីម៉ាមម៉ាលិកអើយលន់ខំតាអ៊ីម៉ាមឯងបើមកជួយលន់ផងគេជួយការទេតោជួយការទេបើគេប្រកាសខ្លួនគេហើយហ្នឹងថាគេថាអត្រូវយកទៅអខុសកុំយកអីដល់យើងអត់គិតអនាគតណាត្រូវលីងឲ្យតាពាក្យសម្ដីបាសមេយើងបាក់អ៊ីម៉ាមយើងយកទាំងអស់ឲ្យអាំងទៅសុំគេឲ្យជួយគេមិនជួយបើគេបានប្រកាសហើយហ្នឹងអាហ្នឹងអ៊ីម៉ាមម៉ាលិក2អ៊ីម៉ាមទី3អ៊ីម៉ាមអ៊ីសាហ្វអ៊ីអ៊ីម៉ាមរបស់យើងអ៊ីម៉ាមសាហ្វអ៊ីគាត់ថាម៉េចកាលអ៊ីម៉ាមអ៊ីសាហ្វអ៊ីរ៉ហ៊ីមហ៊ុលឡោះគុលមាកុលទូហ្វាកានអានិននាប៊ីសលឡោះអាឡៃហ៊ីវ៉ាសាឡាំខីឡាហ្វកោលីمما يصح فحديث النبي صلى الله عليه وسلم اولى ولا تقلدوني នេះភាសារបស់អ៊ីម៉ាមសាហ្វអ៊ីហើយបើតកសង្ស័យថាអីអាហ្នឹងមិនមែនសាហ្វអ៊ីថាទេអាចមិនសួរបានណាឲ្យលេខគីតាបលេខទំព័រដើម្បីឲ្យតកទៅមើលទៀតអញ្ចឹងភាសារបស់អ៊ីម៉ាមសាហ្វអ៊ីគាត់ថាម៉េចគាត់ថារាល់អ្វីដែលខ្ញុំថាហើយអ្នកឯងតកលេខមើលឃើញហ្នឹងណាប៊ីខុសពីហ្នឹងចូលតែឯងយកហាដេណាប៊ីវិញទៅហើយកុំតាមខ្ញុំជាដាច់ខាតវ៉ាឡាទូកលីឌូនីបានណាកុំតាមខ្ញុំជាដាច់ខាតអាឡូម៉ាសាឡាដល់លើកឡើងឧទាហរណ៍ម៉ាសាឡាប៉ះស្រីដាច់ទាំងយ៉ាងអ៊ីម៉ាមសាហ្វអ៊ីគាត់ថាអូឡាម៉ាស៊ូមុននីសាអត់តាប៉ះស្រីដាច់ទាំងយ៉ាងមិនយ៉ាងអញ្ចឹងតតមីមីយើងអាម៉ាល់មកលុកអីហុចអីឲ្យគ្នាក៏ដោយកូននេះចៅប្តីហិពុនក៏ដោយលុកប៉ះបន្តិចអាចដាច់ទាំងយ៉ាងឲ្យយកទាំងយ៉ាងដោយសារអ៊ីម៉ាមសាហ្វអ៊ីមកសាហ្វអ៊ីប៉ះស្រីដាច់ទាំងយ៉ាងចុះក្នុងអាដេសណាប៊ីពេលមួយណាប៊ីសឡូអាសឡាមយកទៅសំយ៉ាងរួចណាប៊ីថើបស៊ីទីអៃសាមិនគឺប៉ះថើបទៀតក្រោយមកណាប៊ីទៅសំយ៉ាងអត់មានយកទឹកទៀតសួរថាអាហ្នឹងឃើញជាក់ស្ដែងថាណាប៊ីថាប៉ះដាច់ទាំងយ៉ាងឬមួយក៏អត់ដល់យើងថាអេប៉ះស្រីអត់ដាច់ទាំងយ៉ាងពួកវ៉ាប៊ីពួកគុយវ៉ៃទៀតហ៎បីអត់គឺគុយវ៉ាក់គឺណាប៊ីអត់គឺគុយវ៉ាក់គឺវ៉ាប៊ីអានឹងណាប៊ីតែដល់យើងអត់បានរៀនអត់បានដិតដល់ខុសពីអ្វីដែលយើងដឹងពីកតាបសាហ្វអ៊ីអ៊ីម៉ាមសាហ្វអ៊ីនាំឲ្យយើងមានអារម្មណ៍មួយថាអានឹងខុសពីយើងមសាឡាគូនុតស៊ូបូដូចលើកបានលើកឡើងមិញចឹងមានតែមសាហ្វអ៊ីទេគូនុតស៊ូបូសុនណាសុនណាអានឹងតតយើងហៅគេសុនណាអាប់អោតអានឹងហ៎ពេលណាភ្លេចសុយុតសាហ្វីមិនយ៉ាងឥឡូវយើងមើលណាប៊ីសុលឡោះអាឡៃសឡាំមើលហាដីសណាប៊ីណាប៊ីសឡាំអានេសប៊ីនម៉ាលិកនាំហាដីសពីណាប៊ីថាណាប៊ីសុលឡោះសឡាំគូនុតស៊ូបូម្ដងមួយកាលពេលដែលមានបលើមួយខែពីរខែក្រោយពីអស់បលើណាប៊ីឈប់វិញហើយមានហាដីសទៀតថាណាប៊ីសុលឡាំអត់ដែរគូនុតទេពេលសម្រាប់ស៊ូបូដល់យើងក្នុងមសាហ្វអ៊ីអត់
ឃើញគុណូសូបូសុណាត់តួនណាធ្វើអ៊ីម៉ាំអត់គុណូសូបូប្រើតែម្ដងថ្ងៃក្រោយជប់ប្រើហើយដោយសារឯងអត់គុណូតអញ្ចឹងយើងទៅកាន់មកថាឆាហ្វអ៊ីនឹងខ្លាំងជាងអ្វីដែលណាប៊ីធ្វើទៅទៀតរឿងសូតអីគេសូតអឺប៊ីស្មីឡាហ៍ខ្លាំងឬខ្លាំងឬតិចអាអ៊ីសារ៉ាឌីអល់ឡោះអានហាប្រពន្ធណាប៊ីរីវ៉ាយ៉ាត់ហាឌីសណាប៊ីសល្លឡោះអាឡៃហ៊ីសឡាមចាប់ផ្ដើមហើយរសារបាត់ផ្សេងផ្សេងទៀតដែលរីវ៉ាយ៉ាត់ថាណាប៊ីសសឡាមចាប់ផ្ដើមសូឡារបស់គាត់ប៊ីហ្វាទីហាទិលគីតាបចាប់ផ្ដើមនឹងសូត្រហ្វាទីហាអត់មែនប៊ីស្មីឡាហ៍គំតែណាប៊ីគាត់ប៊ីស្មីឡាហ៍តិចគំតែក្នុងហាឌីសអត់ដែលបញ្ជាក់ប៊ីស្មីឡាហ៍ដោយសារអីសហាបាត់ដែលនៅពីក្រោយគាត់អត់ដែលឮចឹងបានថាណាប៊ីយ៉ាបដូអស្ឡាប៊ីអលហាំឌូលីឡាហ៊ីរ៉ាប៊ីលអាឡាមីនហាឌីសច្រើនដល់យើងឃើញអ៊ីម៉ាំណាតូនណាសូតធ្វើអ៊ីម៉ាំយើងអត់សូតប៊ីស្មីឡាហ៍ឲ្យឮទេជួយឲ្យធ្វើអ៊ីម៉ាំថាសាសសូថាចឹងសាសតែមិនសាប់ឆាមអ៊ីទេឬហេមិនសាប់សេអត់ចេះសាសទេមិនសាប់ហាំបាលីអត់សូតឮទេហាម៉ាលីគីអត់សូតឮទេជួយអញ្ចឹងអាគីកាន់មិនសាប់សេឈប់ឮឈប់សាសអស់ឬមកយ៉ាងម៉េចហេម៉ាសអាឡាផ្សេងច្រើនទៀតនេះឡើងចង់លើកឧទាហរណ៍ឲ្យតក់តក់យល់ថាគ្រប់ម៉ាសាហេបគ្រប់ម៉ាសហាប់ទាំងអស់គឺជាការយល់ឃើញរបស់មេរបស់មេម៉ាសហាប់ហ្នឹងហើយទាំងអស់ហ្នឹងគាត់តែងតែរាយរបងទុកហើយហើយខ្លាចកូនចៅជំនាន់ក្រោយងប់ងល់នឹងគាត់បែបហ្នឹងអញ្ចឹងបានពួកគាត់ប្រាប់ក្នុងគីតាគាត់ថារាល់រាល់អ្នកណាឃើញប្រសាសន៍របស់គាត់ខុសហ្នឹងហាដេណាប៊ីយោហាដេណាប៊ីយោនេះអ្វីដែលយើងកំពុងនិយាយមិនសាប់ឆាប់អ៊ីតែម្ដងដែលអ៊ីម៉ាំឆាប់អ៊ីថារាល់រាល់អ្វីដែលខ្ញុំនិយាយអ្នកណាឃើញហាដេណាប៊ីខុសពីហ្នឹងចូលតាមហាដេណាប៊ីចុះកុំតាមខ្ញុំអីហើយមួយទៀតអ៊ីម៉ាំឆាប់អ៊ីបានថាអ៊ីザសហលហាឌីសហ្វហួមាឌហាប៊ីនៅពេលណាអ្នកណាជួបហាឌីសត្រឹមត្រូវនោះហើយជាមាសហាប់គាត់មិនមែនមាសហាប់ខ្ញុំអ្វីដែលខ្ញុំបានសរសេរក្នុងគីតាបហ្នឹងទេគីតាបអ៊ីម៉ាំឆាប់អ៊ីយើងដឹងគីតាបអល់អ៊ុមគីតាបសិកកដ៏ធំចឹងអ្វីដែលនិយាយក្នុងគីតាបអ៊ុមជាមាសហាប់របស់គាត់តែមុននឹងគាត់ស្លាប់គាត់បាននិយាយទុកហើយថារាល់រាល់អ្នកណាជួបហាឌីសសហេះនោះហើយជាមាសហាប់ខ្ញុំអានេះបោះបង់ចោលដោយសារអីដោយសារគាត់បានលើកឡើងដោយលោកបានថាចឹងមិនមែនរាល់អ៊ីម៉ាំម្នាក់ហ្នឹងឃើញណាប៊ីហាឌីណាប៊ីរាប់សែនរាប់លានឃើញទាំងអស់ទេសួរថាសម័យមុនមានទេតោះមានកតាបោះពុំអញ្ចឹងសម័យអ៊ីម៉ាំឆាហ្វអ៊ីមានទូរស័ព្ទចុចរ៉ាដេអញ្ចឹងអ៊ីម៉ាំឆាហ្វអ៊ីចង់បានម៉ាដេរាប់ឆ្នាំដាររអ៊ីម៉ាំហាំបាលីអ៊ីម៉ាំម៉ាលីគីកដាសសសេហាដេអត់ចង់មានសសេទុកនៅលើដើមឈើសេទុកនៅសួរថាហាដេណាប៊ីរាប់លានអ៊ីម៉ាំមួយមួយតដឹងទាំងអស់ដែរអីអ៊ីម៉ាំឆាហ្វអ៊ីរ៉ូម៉ាន60ណាតាម50ឆ្នាំជាងសួរថាគាត់ដឹងទាំងអស់ហើយអត់កាលនឹងហើយគាត់ការពាក់ខ្លួនគាត់ទុកមុនថាពេលណាថ្ងៃក្រោយអ្នកណាជួបហាឌីសសហេះនឹងហើយមកសាប់ខ្ញុំកុំយកតាមអ្វីដែលខ្ញុំថានេះសោះអានេះបំរាមរបស់អ៊ីម៉ាំទី4អ៊ីម៉ាំហាំបាលីអះម៉ាឌ ibn ហាំបាលីអ៊ីម៉ាំចុងក្រោយដែលគាត់ថាម៉េចគាត់ថាមិនរដ្ឌហាឌីសរ៉ាស៊ូលីឡាសឡឡោះអាឡៃវ៉ាសឡាំហ្វហ៊ូអាឡាឆាហ្វាហាឡាកានរណាហើយបានបដិសេធច្រានចោលក្នុងហាឌីសណាប៊ីតាមម៉ាស្ហាប់ដែលខ្លួនឯងតាមហើយច្រានហាឌីសណាប៊ីចោលអ្នកនឹងថិតនៅលើមាត់ទ្វាររណ្ដៅពាក្យថាមាត់ទ្វារតក់តក់ហ៎ភ្លើងនៅឆែដល់ពីក្រោមតក់តក់ទៅឈរអាកែមឈរកែមដបូលផ្ទះខ្ពស់ពួកអត់ចង់ហ៊ានឈរមើលស្ញើបហ
ហេមណាត់ដល់ឈរនៅកែមនៅនៅកែមភ្លើងដែលគេដិតពីក្រោមហានឈរឯតោគេរុញពីក្រោយបន្តិចធ្លាក់ដុតអាហ្នឹងឈរនៅលើមាត់រដៅអ៊ីម៉ាំហំបាលីថាអញ្ចឹងអ្នកណាហើយដែលយកកាត់តាមមសហបរបស់ខ្លួនឯងស្រឡាញ់បោះបង់ហាឌីសណាប៊ីចោលស្មើនឹងឈរនៅលើមាត់រដៅគេរុញមកណាធ្លាក់មកហ្នឹងហើយមួយទៀតអ៊ីម៉ាំហំបាលីថាវកលរ៉យុលអូសាអ៊ីវរ៉យុមាលិកវរ៉យុអប៊ីហានីហ្វាគុលហ៊ូរ៉យវហ៊ូវ៉ាអិនឌីសវ៉ាវអិនណាមលហុជទូហ្វីលអាសារគាត់ថាទស្សនៈការយល់ឃើញរបស់អ៊ីម៉ាំអលអូសាអ៊ីអ៊ីម៉ាំអូសាអ៊ីជាអ៊ូឡាម៉ាធំក្នុងសម័យហ្នឹងដែរណាអ៊ីម៉ាំអូសាអ៊ីអ៊ីម៉ាំម៉ាលីគីអ៊ីម៉ាំអប៊ូហានីហ្វាហានាហ្វីទាំងអស់ទស្សនៈរបស់ពួកគាត់ស្មើគ្នាទាំងអស់ចំពោះខ្ញុំស្មើគ្នាទាំងអស់គ្មានពីណាល្អជាងពីណាទេរីឯអ្វីដែលខ្ញុំកាន់ខ្ជាប់គឺអលអាសរអលអាសរបានន័យថាអ្វីដែលនាំពីណាប៊ីអញ្ចឹងរាល់ពួកអ្នកនឹងថាឲ្យខ្ញុំមើលណាប៊ីមានថាឲ្យអត់ឥឡូវតតសួរវិញថាចុះបើលោកអត់ចេះតឲ្យមើលបោះណាប៊ីធ្វើម៉េចអត់ចេះអីបើសម័យនេះគេបង្រៀនរាល់ថ្ងៃហ្នឹងរឿងមសាឡាស់លុបមុខក្រោយពីសម្យ៉ាងលើឧទាហរណ៍ចុះអ៊ីម៉ាំឆាប់អ៊ីផ្ទាល់អត់ដល់លុបមុខទេលិនមានឃ្លីបនិយាយអំពីឆ្នាំទៅតតគេគេជាច្រើនតតអាចស្ដាប់បានតតដល់ថាកាន់មសាឆាប់អ៊ីឲ្យលុបមុខអ៊ីម៉ាំឆាប់អ៊ីទៅលុបមុខកាលអាឡូឆាប់អ៊ីក៏បានអ៊ីម៉ាំណាវីក៏បានដែរសាគ្រូធំធំក្នុងមសាឆាប់អ៊ីមានម្នាក់ណាដែលធ្លាប់លុបមុខក្រោយពីអស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡោះសឡាមឲ្យលុបមុខធ្វើអញ្ចឹងតតលុបមុខតាមអ្នក100 200ឆ្នាំទេអ្នកជំនាន់ក្រោយទេហេបើកលេទៅមើលណាប៊ីអត់អលីឆេញអ៊ីម៉ាំទាំង4អត់អលីឆេញហេយើងមកលុបមុខអាណាអត់លុបមុខម្លឹងអានេះមកខាងណាវិញតោជាតោជាអារបស់អត់គឺហុកុំយករឹកធ្វើមែនតែនតោសួរតតថាសំយ៉ាងរុកុនយ៉ាងផ្ដើមទៅកាបៀតមិនចឹងក្រោយគេនឹងឲ្យសាឡាមមិនចឹងឲ្យសាឡាមសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះអស់លីញយ៉ាងចុះអាលុបមុខមកពីណាក្រោយតាហ្នឹងມັນគឺក្នុងរុកុនມັນគឺក្នុងសុណាត់ណានេះកន្លែងនេះតតត្រូវយល់ថាច្រើនទៀតមសាឡាបើយើងលើកអស់ឲ្យគេនឹងរៀនរាល់ថ្ងៃដល់តតសួរហើយទូនឯងប្រាប់ឲ្យទៅមើលណាប៊ីមើលណាបាត់ចេះគេបង្រៀនរាល់ថ្ងៃឲ្យមើលបែបណាណាប៊ីតែតតកុំប្រកាន់ខ្លួនថាក្រុមនេះក្រុមអញក្រុមនេះមិនក្រុមអញបើកាន់បែបនេះអានេះអត់ចេះត្រូវទេធ្វើអាម៉ាល់ដល់ពកថ្ងៃដល់ថ្ងៃយ៉ាម៉ាត់ទៀតក៏លោកអត់ទទួលដែរបើនៅកាន់បាក់ពួកកាន់បាក់ពួកថាអានេះមើលទៅអត់ណងវាអត់មានសាលផងអត់មានអីផងអត់ណងបើកាន់បែបណងហ្នឹងអត់កើតទេគេអត់ឲ្យគេអត់ផ្ដោតទៅលើសម្លៀកបំពាក់អត់ផ្ដោតទៅលើណងទេផ្ដោតទៅលើអ្វីដែលគេនិយាយមានទៅក្នុងសុណ្ណះណាប៊ីអត់ឃើញទេហេឥឡូវអ្វីដែលពួកម្លិនរៀនរាល់ថ្ងៃនេះតើបង្រៀនតតឲ្យដើរខុសនឹងសុណ្ណះឬតាមសុណ្ណះហេដើរប្រាឲ្យតតតាមបុគ្គលទេតាមបុគ្គលនេះបុគ្គលនោះអត់មានទេហេបើទួនណាចង់សួរបានអ្វីដែលយើងរៀននេះតើមាននៅក្នុងហាឌីសណាប៊ីអត់យើងសរសើរជ្រាវដកស្រង់ចេញពីកូរ៉ាននិងសុនណាណាប៊ីសុលសាំទៅពិតប្រាកដអញ្ចឹងអ៊ីម៉ាំទាំង4នឹងបានលើកឡើងអស់ហើយអំពីប្រសាសន៍របស់ពួកគាត់ថាពួកគាត់ការពារខ្លួនណាពួកគាត់ខ្លាចតតថ្ងៃក្រោយតតោងអាវត្តហ្នឹងហើយបើគាត់ការពារទុកឲ្យហើយដឹងអីថាតតតោងចាំអ៊ីគ្រប់គ្នាហើយចាំអ៊ីអត់មានដាច់ស្គាល់ទេណាអត់មានដាច់ស្គាល់តតអស់គ្នាទេអត់មានទេដល់អញ្ចឹងប៉ះតតោងឯងអ៊ីម៉ាំចាំអ៊ីលឹងខំតាមឡើងណាដល់អ៊ីម៉ាំចាំអ៊ីទៅតាមឡើងស្អីសួរតាមឆាប់អ៊ីឆាប់អ៊ីមានលុបមកអត់ហ្នឹងលំយ៉ាស្រាស្រាលតាមឆាប់អ៊ីអ៊ីម៉ាំឆាប់អ៊ីដែរធ្វើមកលុតអត់ក៏តកណាម្នាក់ឬទួនណាម្នាក់ក៏បានដែរប្រាប់លិនថាអ៊ីម៉ាំឆាប់អ៊ីធ្លាប់ធ្វើមកលុតម្ដងបានណាយកមកលិនតាមលិននឹងធ្វើតាមដែរ
ហេដតអ៊ីម៉ាំចាប់អីអត់ធ្វើអលីងហេយើងនាំគ្នាមកលុតមិនត្រឹមតែធ្វើពីពីខែមកលុតអាកាកូនក៏មកលុតធ្វើផ្ទះឡើងផ្ទះក៏មកលុតមកលុតមកលុតជុកគ្រប់កន្លែងទាំងអស់ហេមកលុតប្រែមកថាម៉េចតតខើខូបកំណត់ណាប៊ីអ៊ីស្លាមអត់មានខូបកំណត់ធ្វើខូបកំណត់អ៊ីស្លាមអត់មានទេបើសិនជាធ្វើខូបកំណត់ល្អមែនណាសាហាបណាប៊ីធ្វើមុនយើងទៀតសាហាបស្រឡាញ់ណាប៊ីជាងយើងទៅទៀតតតលិនជឿដាក់ហានទេអត់ហ៊ានយកជើងទៅបិទរុនក្អែបរុនពោះមិនឲ្យចេញមកចឹកណាប៊ីអត់ហ៊ាននេះដើរជាមួយនឹងណាប៊ីបើឃើញក្អែឃើញពោះមកញញៃរត់មុនបាត់ហើយតែសៃណាអ៊ូបកាឃើញក្អែឃើញពោះចេញមករុចេញមកពីរុនពេលដែលគាត់ភៀសខ្លួនជាមួយណាប៊ីចូលក្នុងរូងគាត់ឃើញណាប៊ីអត់បានឃើញគាត់យកជើងទៅស្ទាក់ជាប់ទៅនឹងចឹកឡើងសោះទាំងអស់ជើងអត់ហ៊ានប្រាប់ណាប៊ីយើងធ្វើបានណាខាលីតអ៊ីប្នុលវ៉ាលីតតរងព្រួនជំនួសណាប៊ីពេលឃើញគេបាញ់តរងយើងធ្វើបានហេស៊ូតាអ្នកទាំងនឹងស្រឡាញ់ណាប៊ីគ្មានមានណាដូចទេអ្នកទាំងនឹងអាចស្គាល់មកលុតស្អីគេផងហេបាទឬក៏តតធ្លាប់លឺអ្នកណាថាសោះអបាត់ធ្លាប់ធ្វើមកលុតប្រាប់ឡិនលុតធ្វើតាមដែរដល់យើងអ្នកទាំងនឹងអាចធ្វើទាំងសោះអបាត់ទឹកអ៊ីម៉ាំ4អត់ណាដែរធ្វើផងយើងមកធ្វើខ្លួនឯងហើយយើងថាលឹងតាមឆាអ៊ីនឹងបើយើងនិយាយពាក្យសាមញ្ញថ្ងៃអាខិរ៉ាត់អ៊ីម៉ាំឆាអ៊ីកញ្ញោអត់ដែរអត់ដែរដឹងអីលីងហើយថាតាមឆាអ៊ីចឹងកន្លែងនឹងតតត្រូវពិចារណាពិចារណាចាស់ចាស់យើងទាំងអស់គ្នារស់លើឌុនយ៉ានេះអត់មានអាចវែងទេក្មេងក៏ស្លាប់ចាស់ក៏ស្លាប់អ្នកខ្លះអង្គុយមួយគ្នាឆ្នាំទៅបាត់មុខអស់ខ្លះស្លាប់សួរថាអាយុវែងអត់អាយុអល់ឡោះបានកំណត់មកហើយដល់យើងនាំគ្នានៅអត់ពង្រឹងអ៊ីម៉ានរបស់យើងអត់ពង្រឹងអាកីដាស់របស់យើងឲ្យត្រឹមត្រូវទេគិតតែកំហឹងគិតតែថាអូអានេះធ្វើនេះមិនតាមក្រុមអញអញមិនតាមឬចេះអត់អាចបានទេព្រោះថ្ងៃអាខិរ៉ាត់អ្នកទាំងនឹងអត់អាចដំណាក់តតក្នុងមុខអល់ឡោះបានទេចឹងតតត្រូវពង្រឹងគោលចំហពង្រឹងគោលជំនឿខ្លួនឯងមុននឹងយើងស្លាប់យ៉ាអានេះជាការដាស់តឿនរបស់លិនក្នុងនាមជាបងប្អូនអ៊ីស្លាមមិនតម្រូវឲ្យតាមពួកលិនទេតែតម្រូវឲ្យតតពង្រឹងគោលចំហរបស់យើងឲ្យដើម្បីយើងស្លាប់ទៅយើងមានមុខមាត់ទៅជួបអល់ឡោះបានថាលិនដើរតាមកូរ៉ានសុនណាតែបើយើងមិនខំពង្រឹងជួគោលជំនឿរបស់យើងឲ្យហើយទេថ្ងៃអាខិរ៉ាត់ទៅជួបអល់ឡោះយើងនឹងបកស្រាយថាម៉េចទេតោអោតតោអ្នកណាម្នាក់បានហើយអត់មានតោអ្នកណាម្នាក់បានទេអល់ឡោះថាម៉េចយោម៉ៃអាហ្វីរុលមរអ៊ូមីនអាខីវ៉ាអ៊ុមមីហ៊ួអាប៊ីវ៉ាសាហីបាទីហ៊ួបានីលីគុលលីមរីអ៊ីមមីនហុំយោម៉ៃឌីនឆានូយុគនីថ្ងៃអាខិរ៉ាត់កូនរត់ចេញពីម៉ែពីអ៊ូណាប្រពន្ធរត់គិតចេញពីប្តីបងប្អូនរត់ចេញពីគ្នារត់អស់ហើយអត់មានថាអូម៉ាក់ជួយលន់ហងប្តីជួយលន់ផងគ្មានពីណាជួយអ្នកបានគឺរត់រៀងខ្លួនប្រះអាយុដើម្បីយករួចខ្លួនទៅជួបអល់ឡោះស៊ូបហានវ៉តាឡាអញ្ចឹងមុននឹងយើងដល់បែបហ្នឹងដល់ស្ថានភាពហ្នឹងមកចុះទាំងអស់គ្នាយើងពង្រឹងគោលជំនឿរបស់ពួកយើងឲ្យដើរតាមត្រូវកូរ៉ាននិងសុនណាហើយតតត្រូវសួរពេលណាអត់យល់កូរ៉ានសុនណាដែរយ៉ាងម៉េចហុកគំនេះមសអាឡាហ្មងសួរគេអល់ឡោះថាហ្វាសអាលូអាហ្លាឌីគ្រីអ៊ីនគុនទុំឡាតាឡាមុនចូលអ្នកឯងសួរចុះតើកាន់អ្នកចេះបើអ្នកឯងមិនចេះប៉ណ្ណឹងគំថាអូអត់សួរគេហើយយើងធ្វើនេះយើងគិតថាយើងត្រឹមត្រូវយើងនឹងមិនរួចខ្លួនជាមួយនឹងអល់ឡោះស៊ូបហានហូតាឡាក្នុងថ្ងៃអាខិរ៉ាត់ឡើយយ៉ាអញ្ចឹងដោយសារម៉ោងវាខ្លីដែរវាតាមពិតមសអាឡានេះវានិយាយវាអាចច្រើនទៀតអ៊ីនសាអល់ឡោះគំតែសង្ឃឹមថាលិនបើកចំណាប់អារម្មណ៍អោងតតបបូនអស់ប៉ុណ្ណឹងសង្ឃឹមថាយកទៅពិចារណាណាយកទៅពិចារណាថាអ្វីដែលលិននិយាយនេះនិយាយដើម្បីចង់ឲ្យមកកាន់បពុតាមលិនឬដើម្បីឲ្យកាន់កូរ៉ាននិងស៊ុនណាដល់ពិតប្រាកដអញ្ចឹងអ្វីណាដែលល្អយើងជួយផ្សព្វផ្សាយទៅដល់អ្នកផ្សេងហើយអ្វីណាដែលមិនល្អនោះចេញពីហាវ៉ានអាប់ស៊ូនិងឆៃតនទេមិនមែនជាអ្វីដែលលិនចង់ឡើយ
ចឹងសង្ឃឹមថាតតតទួនបងប្អូនទាំងអស់យកតអាម៉ាល់ទាំងអស់គ្នាដើម្បីយើងខ្លាចជាខ្ញុំអល់ឡោះដើម្បីយើងទទួលខែរ៉ាម៉ាដានអល់មូបារ៉ុកនៅពេលខាងមុខដ៏ខ្លីនេះខ្លាចខ្ញុំអល់ឡោះដល់ពិតប្រាកដអ៊ីនសាអល់ឡោះវ៉ាប៊ីឡាហ៊ីតូហ្វិកវ៉លហ៊ីដាយ៉ាអស្សឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ